បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនឹងដែរត្រូវនៅថ្ងៃទី5ខែ11ឆ្នាំ2025បងប្អូនបាទថ្ងៃនឹងដែរគឺ admin បានពំនាំតម្រុយល្អល្អច្បាស់ច្បាស់មកចែកជូនបងប្អូនយើងផ្សងសំណាងរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទអឺស្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបងប្អូនបាទកុំភ្លេចជួយឲ្យមេដៃក៏ដូចជាជួយចុចសញ្ញាជាវម្នាក់មួយម្នាក់មួយផងបងប្អូនបាទសម្រាប់បងប្អូនយើងដែលមិនទាន់បាន follow page បងប្អូនបាទកុំភ្លេចជួយ follow page ឲ្យ admin ម្នាក់មួយផងណាបងប្អូនយើងទាំងអស់គ្នាបាទអឺអញ្ចឹងបងប្អូនបាទយើងទៅមើលលទ្ធផលកាលពីម្សិលមិញសិនណាបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃទី4ណាបងប្អូនបាទយើងមុនដល់តម្រុយថ្ងៃទី5ស្រាប់បើលទ្ធផលម្សិលមិញថ្ងៃទី4បងប្អូនបាទថ្ងៃទី4ស្រាប់បើម៉ោង10កន្លះបងប្អូនយើងទាំងអស់គ្នាបាទម៉ោង10កន្លះអឺចេញត្រឡប់បងប្អូនយើងទាំងអស់គ្នាបាទ admin ឲ្យទៅ78ឲ្យ78ចេញ87បងប្អូនបាទបើសិនជាបងប្អូនយើងត្រឡប់78 87ចូលចូលមកលេខបងប្អូនយើងទាំងអស់គ្នាបាទក្នុងម៉ោង10ស្រាប់ខ្ទង់ខ្ទង់10ក៏ដូចជាខ្ទង់7យើងអត់ត្រូវទេបងប្អូនបាទយើងបានត្រូវទៅត្រឡប់អញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនបាទយើងទៅមើលលទ្ធផលម៉ោង1ទាំងអស់គ្នាបងប្អូនបាទម៉ោង1កន្លះស្រាប់បើលទ្ធផលម៉ោង1កន្លះបងប្អូនយើងទាំងអស់គ្នាបាទគឺយើងដូចជាអត់មានត្រូវទេបងប្អូនបាទមានត្រូវទេបងប្អូនបាទបើនិយាយទៅ3លេខគឺ3លេខគឺដាំដូងបងប្អូនអរគ្នាបាទដាំដូងនឹង2គ្រាប់បងប្អូនបាទមានឲ្យទៅ956វាចេញ959បងប្អូនបាទនេះចេញ959យើងឲ្យ956វាត្រឡប់ចុះក្រោមវិញលេខ6ត្រឡប់ចុះក្រោមវិញហើយ062វាមក209វិញបងប្អូនបាទ209វិញចេះតែមានបដ ாய் បងប្អូនអរគ្នាបាទលេខហ្នឹងចេញត្រឡប់ក្បាលទាំងអស់បងប្អូនយើងទាំងអស់គ្នាបាទមកលេខ9វិញបងប្អូនបាទស្ដាយមែនទេបងប្អូនអរគ្នាបាទ3លេខប៊ីសត្រូវឡើង2គ្រាប់បងប្អូនបាទអឺឥឡូវយើងប្រៀបធៀបលទ្ធផលម៉ោងនឹងរួចហើយយើងទៅមើលម៉ោងម៉ោង4ក៏ដូចជាម៉ោង6បងប្អូនបាទត្រូវឬខុសអញ្ចឹងបងប្អូនបាទស្រាប់ម៉ោង4បងប្អូនអរគ្នាបាទម៉ោង4នេះបងប្អូនម៉ោង4យើងបានចូលលេខ94មួយលេខចំតែម្ដងបងប្អូនអរគ្នាបាទ94បងប្អូនបាទលេខ admin ឲ្យទៅ94ត្រេង94បងប្អូនមកចូល94មួយលេខចេញ94 92បងប្អូនមកចេញ94 92អឺយើងបានចូល94មួយលេខបងប្អូនអរគ្នាបាទចូលចំតែម្ដងបងប្អូនអរគ្នាបាទ94ស្រាប់ខ្ទង់10យើងអត់បានត្រូវទេបងប្អូនបាទខ្ទង់10អត់ចេញយើងបានចូលលេខ94ហើយស្រាប់3លេខ3លេខវាចេញ402វិញបងប្អូនអរគ្នាបាទ admin ឲ្យទៅ062វាចេញ402វិញ3លេខ C C2 ក្របបងប្អូនអរគ្នាបាទ3លេខអញ្ចឹងម៉ោង4យើងមើលរួចហើយយើងទៅមើលម៉ោង6បន្តទៀតបងប្អូនបាទតើត្រូវឬខុសអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបាទស្រាប់ម៉ោង6បងប្អូនអរគ្នាបាទម៉ោង6បើនិយាយទៅយើងបានចូលច្រើនបងប្អូនអរគ្នាបាទបានចូលទាំងលេខអូក៏ដូចជាលេខលេខត្រង់បងប្អូនយើងទាំងអស់គ្នាបាទលេខត្រេងលេខអូយើងបានចូលអូ7បងប្អូនបាទយើងបានចូល77 admin ឲ្យទៅ78បងប្អូនអរគ្នាបាទចេញ77ស៊ីម៉ាឡេបងប្អូនអរគ្នាបាទហើយពេលយប់បងប្អូនអរគ្នាបាទនេះយើងបានចូលអូ 10BD បងប្អូនយើងទាំងអស់គ្នាបាទ admin ឲ្យអូ 10BD អឺឲ្យអូខ្ទង់10អធិស្ឋានបងប្អូនបាទយើងឲ្យអូខ្ទង់10យើងបានចូលអូ 10BD បងប្អូនអរគ្នាបាទយើងបានចូលលេខ19យើងមួយលេខចំតែម្ដងបងប្អូនបាទនេះបងប្អូនបាទ19ចំត្រង់ភ្លឹងបងប្អូនបាទមិនបាច់ឡើងចុះទេបងប្អូនអរគ្នាបាទ admin ឲ្យតែ18 19ចូល19មួយលេខត្រង់ភ្លឹងតែម្ដងបងប្អូនបាទហេងហេងបងប្អូនអរគ្នាបាទបើនិយាយទៅក្នុងតម្រុយយើងអឺថ្ងៃហ្នឹងគឺចូលបើនិយាយទៅចូលម៉ោង4ហើយនិងម៉ោង6ចូលលេខត្រង់ហើយលេខអូទៀតបងប្អូនអរគ្នាបាទតែពេលយប់យើងបានចូលច្រើនពេលម៉ោង4យើងបានចូលមកខ្ទង់អញ្ចឹងបងប្អូនបាទអឺអញ្ចឹងបងប្អូនអរគ្នាបាទគឺប្រៀបធៀបលទ្ធផលរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទស្គមថាបងប្អូនយើងបានត្រូវខ្លះខ្លះអញ្ចឹងបងប្អូនអរគ្នាបាទស្រាប់ម្សិលមិញថ្ងៃទី4សង្ឃឹមថាថ្ងៃទី5បងប្អូនបាទថ្ងៃទី5នៅយើងនឹងយកហេងហេងទាំងអស់គ្នាទៀតបងប្អូនបាទអឺស្រាប់បងប្អូនយើងដែលគិតចង់បានលេខអីបងប្អូនយើងអាច chat ចូល page បានណាបងប្អូនយើងទាំងអស់គ្នាបាទ admin មានលេខបញ្ជាប៉ុស្តិ៍បញ្ជាម៉ោងជូនស្រាប់បងប្អូនផ្សងសំណាងបងប្អូនយើងទាំងអស់គ្នាបាទអឺអញ្ចឹងបងប្អូនអរគ្នាបាទគឺ admin សុំលុបតម្រុយថ្ងៃចាស់តែម្ដងទៅបងប្អូនអរគ្នាបាទមិនខាតពេលវេលាបងប្អូនយូរបាទហើយបងប្អូនយើងកុំភ្លេចជួយជួយចុចមេដៃម្នាក់មួយម្នាក់មួយផងបងប្អូនអរគ្នាបាទអឺបងប្អូនឃើញវីដេអូហ្នឹងហើយកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងណាបងប្អូនអ្នកទាំងអស់គ្នាបាទ។ ចឹងថ្ងៃនឹងដែរបងប្អូនអរគ្នាបាទយើងត្រូវនៅថ្ងៃទី5បងប្អូនបាទថ្ងៃ5អឺស្រាប់លេខត្រេងបងប្អូនអរគ្នាបាទលេខត្រេងយើងមាន6គួតហើយនឹង69បងប្អូនបាទ6គួត69 89ហើយនឹង12បងប្អូនយើងមាន6គួត69 89ហើយនឹង12អញ្ចឹងសម្រាប់លេខអូយើងមាន O6 O8 ណាបងប្អូនបាទយើងមាន O6 ហើយនិង O8 លេខលេខ A B C D ទៅបងប្អូនបាទលេខ A B C D យើងលេខទាំងអស់ប៉ុងអញ្ចឹងបងប្អូនបាទអញ្ចឹងស្រាប់3លេខបងប្អូនអរគ្នាបាទយើងមាន069ហើយនឹង986បងប្អូនអរគ្នាបាទយើងមាន069 986បើនិយាយទៅ069ហ្នឹងគឺស្អាតបងប្អូនអរគ្នាបាទ069ហ្នឹងលេខស្អាត3លេខហ្នឹងបងប្អូនបាទស្រាប់ខ្ទង់6ក៏ដូចជាខ្ទង់8បងប្អូនបាទគឺល្អទាំងពីរខ្ទង់បងប្អូនបាទលេខត្រេងក៏យើងល្អដែរបងប្អូនបាទបើនិយាយទៅល្អទាំងអស់ហ្នឹងលេខ admin បងប្អូនបាទល្អទាំង6គួត69 89 12បងប្អូនបាទលេខហ្នឹងភាគរយខ្ពស់បងប្អូនបាទស្រាប់ថ្ងៃទី5អញ្ចឹងតម្រុយមានតែប៉ុណ្្នឹងឯងបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនយើងលេងកំសាន្តទៅបងប្អូនយើងទាំងអស់គ្នាបាទយើងលេងការសប្បាយអញ្ចឹងបងប្អូនបាទសង្ឃឹមមកហេងហេងទាំងអស់គ្នាបងប្អូនបាទបងប្អូនយើងកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងបងប្អូនបាទអញ្ចឹងជូនពរហេងហេងបងប្អូនបាទគោរពលាបងប្អូនតែប៉ុណ្ណឹងបាទ។